ណាចាឡើងទៅខាងលើធ្វើអីកូនចេញពីផ្ទះមិនបានលេងជាមួយអ្នកណាក្រៅពីមើលទេសភាពនៅមានអីធ្វើទៀតអើអញ្ចឹងប្រាប់ម៉ែបន្តិចមកថាកូនបានឃើញអីខ្លះភ្នំដើមឈើផ្កាស្មៅគិតថានឹងមានអ្នករត់ស្រាតខោហ៎ហើយកូននេះចេះតែនិយាយអញ្ចឹងកើតមកម៉ែលេងជាមួយកូនចាតាថាមួយថ្ងៃម៉ែរវល់តែនឹងការដេញបង្ក្រាបបិសាចថ្ងៃនេះខ្ញុំបានឃើញមុខម៉ែរដ្ឋាសំណាងណាស់មានពេលឯណាមកលេងជាមួយខ្ញុំមែនជាកំហុសរបស់ម៉ែម៉ែក៏ចង់លេងជាមួយកូនឲ្យច្រើនដែរតែម៉ែមានតួនាទីការពារទីក្រុងនេះបើប្រែកាឡាបានប្រហែលជាល្អហើយប៉ុន្តែថ្ងៃនេះគ្រប់យ៉ាងស្ងប់សុខហើយពួកយើងមកលេងទាត់សីរួមមន់ជាមួយគ្នាហើយទោះនៅពេលអ្នកម៉ែធុញដល់ថ្នាក់នេះខ្ញុំលេងជាមួយអ្នកម៉ែជឿណាចាទទួលកូន លោកស្រីខ្ញុំថាពាក់អាវក្រោះការពារសិនទៅ ឯងនិយាយឈួតស្អីពាក់អាក្រោះលេងជាមួយកូនខ្ញុំម៉េចទាត់សីនឹងធ្វើឲ្យខ្ញុំស្លាប់ហ៎អ្នកម៉ែចាំទទួលបានកូនអឺអ្នកម៉ែមិនអីទេហីមិនអីទេកូនពូកែឲ្យអាក្រោះមកអញ្ចឹងខ្ញុំនឹងទាត់តិចតិចមិនបាញ់ទាត់ឲ្យខ្លាំងខ្លាំងមកកូនពូឯងមកលេងជាមួយខ្ញុំមក លោកស្រីម្ចាស់សម្រាប់បន្តិចសិនទៅ ទេខ្ញុំទៅរួញពួកឯងមើលចោះកូនខ្ញុំសប្បាយខ្លាំងប៉ុណ្ណាខានឃើញគេមានក្តីសុខបែបនេះយូរហើយ ប៉ុន្តែពួកខ្ញុំទៅលេងរួចហើយ លោកស្រីបីសាច់ព្រីទឹកចេញមកអុកឡុកអ្នករបួសជាង10នាក់ទៅជួយជាបន្ទាន់ អ្នកម៉ែចាំទទួលហ៎?